ព្រះករុណាព្រះបាទសម្តេចព្រះប្រមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាប្រោសព្រះជាទានគ្រឿងអិស្រាយុសថ្នាក់មហាស្រីវត្តដល់ឯដំឈុំសិលា Fafa 007ជាជម្រើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេឯដំឈុំសិលាជាទីប្រឹក្សារបស់សម្តេចព្រះសង្ឃរាជបូគ្រីកាលពីថ្ងៃទី2ខែកក្កដាឆ្នាំ2024ព្រះករុណាព្រះបាទសម្តេចព្រះប្រមនាថនរោត្តមសីហមុនីសមណភូមិជាតិសាសនាខត្តយាខេមរាជរដ្ឋរាជពុទ្ធិនធរាព្រះមហាក្សត្រខេមរាជនីសមូហកាសកម្ពុជាឯករាជ្យរដ្ឋបូរណសន្តិសុភមង្គលាស្រីវិបុលាខេមរាជស្រីភិរិះព្រះចៅក្រុងកម្ពុជាធិបតីតាមសេចក្តីក្រាបបង្គំទូលថ្វាយរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប្រោសព្រះរាជទានគ្រឿងអិស្រាយុសតាមលំដាប់ថ្នាក់ដល់មន្ត្រីរាជការនិងសប្បុរសជនចំនួន199រូបហើយនៅក្នុងនោះឯដំឈុំសិលាទីប្រឹក្សាសម្តេចព្រះសង្ឃរាជបូគ្រីឯដំឈុំសិលាត្រូវបានប្រោសព្រះរាជទាននៅគ្រឿងអិស្រាយុសព្រះរាជាណាចក្រកម្ពុជាថ្នាក់មហាស្រីវត្តក្រុមការងារទូរទស្សន៍អនឡាញ TNM សូមប្រសិទ្ធិពរជ័យដល់ឯដំជុំសិលាមានសុខភាពល្អកម្លាំងមាំមួនប្រកបរបរទទួលទានមានបានសម្រាប់ជោគជ័យការងារគ្រប់ភារកិច្ចនិងជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនគ្រប់ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយ Fafa 007ជាជម្រើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ